ជំរាបសួរបងប្អូនហើយថ្ងៃនេះមកបញ្ចេញអីវ៉ាន់ជូនភ្ញៀវបងប្អូនចេញបានពីរម្ចាស់ថ្ងៃនេះប្រភេទអង្គមសង្កត់ស្មាបូមហើយសងត្រីក្នុងបជាមួយនឹងជើងតាងចេញទៅខាងប្រទេសមានជ័យទាំងពីរម្ចាស់ហ្នឹងហើយនេះចេញទៅខាងបងនៅខាងប្រណិតព្រះខាងស្រុកប្រណិតព្រះខេត្តប្រទេសមានជ័យហើយមកម្ចាស់ទៀតចេញទៅបងនៅខាងអូជ្រៅខាងប្រទេសមានជ័យដូចគ្នា អញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការអីប្រភេទអង្គមបងប្អូនអាចធ្វើការកម្មង់បានអញ្ចឹងបងប្អូនហើយចេញទៅពីម្ចាស់ហ្នឹងគឺនៅប្រភេទទាញទូទៀតបងប្អូននៅពីរទៀតគាត់ថាដាក់ផ្ញើទៅគាត់សិនអញ្ចឹងបងប្អូនព្រោះកន្លែងណាមួយកន្លែងខ្ញុំតូចដល់ពេលកន្លែងខ្ញុំតូចទៅរៀងចង្អៀតបងប្អូនហើយខាងនោះក៏ម៉ាស៊ីនកលឹងម៉ាស៊ីនប្រេះទៅក៏ចង្អៀតហើយកន្លែងខ្ញុំ ដោយសារខ្ញុំអត់បានហែកកដាលបងប្អូនព្រោះយើងធ្វើក្រោយយើងធ្វើភ្ជាប់ជាងក្រោយយើងខ្ជិលហែកដល់ពេលអញ្ចឹងស្ទះកន្លែងកន្លែងចង្អៀតពេកអញ្ចឹងមានតែបញ្ចេញឲ្យបានឲ្យភ្ញៀវផ្ញើទៅមួយជើងសិនចាំតឡើងជើងក្រោយដាក់បញ្ចេញទៅមួយជើងទៀតអញ្ចឹងអរគុណភ្ញៀវមែនទែនអរគុណច្រើនបងម្ចាស់អីវ៉ាន់គាត់រងចាំខ្ញុំរៀងយូរដែរបងប្អូនដោយសារតែខ្ញុំស្ទះការងារជាប់ការងាររៀងច្រើន ទៅនឹងតឡើងបានដាក់ផ្ញើទៅដាក់ផ្ញើទៅថ្ងៃហ្នឹងឲ្យហើយហើយនេះប្រភេទខ្នងបតឡើងអត់តន់រួយបងប្អូនផែជាចេញស្អែកចេញជាមួយនឹងខ្នងចុចហ្នឹងភ្ញៀវក៏យកមកគូអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការត្រូវការប្រភេទអង្គមស្កតស្មាបូមអង្គមសង់ត្រីខ្នងបជើងតាងឬក៏ឧបករណ៍កន្លែងផ្សេងផ្សេងអីបងប្អូនអាចធ្វើការកម្មង់បានបងប្អូនចាប់អារម្មណ៍បងប្អូនអាចទាក់ទងខ្ញុំបាន chat ចូល page ខ្ញុំផ្ទាល់ឬក៏បងប្អូនអាចទាក់ទងខ្ញុំបានតាមលេខ Telegram អរគុណ។